សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីឈុតតំណាងជាតិ Miss Universe 2018យប់មិញស្អាតស្អាតផ្លែផ្លែកប់តែម្ដងសូមជួយដាក់បន្ទុកមើលតើឈុតណាដែលស្អាតជាងគេកាលពីយប់មិញនេះកម្មវិធីលំដាប់ថ្នាក់ពិភពលោក Miss Universe ឆ្នាំ2018បានធ្វើការបង្ហាញម៉ូដសម្លៀកបំពាក់តំណាងជាតិដែលមានឈ្មោះថា The National Costume ដោយមានបេក្ខភាពមកពី90ប្រទេសផ្សេងគ្នាយ៉ាងណាមិញគេសង្កេតឃើញថាសម្រាប់សម្លៀកបំពាក់តំណាងជាតិនីមួយៗគឺពិតជាមានការរៀបចំនិងមានការរចនាម៉ូដយ៉ាងគួរឲ្យទាក់ទាញខ្លាំងមែនទែនហើយជាពិសេសគួរផ្សំនឹងសម្រស់ដ៏ស្រស់ស្អាតរបស់បេក្ខនារីទាំងនោះផងដែរដោយឡែកសម្រាប់សម្លៀកបំពាក់តំណាងជាតិទាំង90ប្រទេសនោះដែរមានឈុតមួយចំនួនដែលធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលនិងទាក់ទាញភ្នែកខ្លាំងមែនទែនព្រោះថាឈុតរបស់ពួកគេបានច្នៃម៉ូដឡើងគឺប្លែកប្លែកខ្លាំងដែលមើលទៅពិតជាធ្វើឲ្យមហាជនអត់ទ្រាំមិនសរសើរពីគំនិតច្នៃប្រឌិតរបស់ពួកគេមិនបាននោះទេគូរំលឹកផងដែរថាការដើរម៉ូដសម្លៀកបំពាក់តំណាងជាតិកាលពីយប់មិញនេះមិនទាន់ប្រកាសលទ្ធផលនៅឡើយនោះទេហើយចំណែកម្ចាស់ជ័យលេភីលើសម្លៀកបំពាក់ល្អដាច់គេទាំងនោះនឹងប្រកាសនៅថ្ងៃផ្ដាច់ព្រាត់ផងដែរកុំអោយខាតពេលយូរតោះជួយដាក់ពិន្ទុទៅមើលថាសម្លៀកបំពាក់តំណាងជាតិរបស់ប្រទេសមួយណាដែលប្លែកប្លែកនិងស្អាតជាងគេទី1ឈុតតំណាងជាតិរបស់ប្រទេសកម្ពុជាទី2ឈុតតំណាងជាតិរបស់ប្រទេសវៀតណាមទី3ឈុតតំណាងជាតិរបស់ប្រទេសថៃទី4ឈុតតំណាងជាតិរបស់ប្រេស៊ីលទី5ឈុតតំណាងជាតិរបស់មិចស៊ីកូទី6ឈុតតំណាងជាតិរបស់ប្រទេសផូរវៀនទី7ឈុតតំណាងជាតិរបស់ប្រទេសនេប៉ាល់ទី8ឈុតតំណាងជាតិរបស់ប្រទេសហ្វីលីពីនទី9ឈុតតំណាងជាតិរបស់ប្រទេសឥណ្ឌូនេស៊ីទី10ឈុតតំណាងជាតិរបស់ប្រទេសឡាវចានេះគឺជាឈុតតំណាងជាតិរបស់ប្រទេសនីមួយៗដែលបានចូលរួមហើយក្នុងនោះដែរមានរហូតដល់90ប្រទេសឯណោះដែលបានបញ្ជូននៅបេក្ខនារីដើម្បីធ្វើការប្រកួតដែលប្រព្រឹត្តទៅនៅប្រទេសថៃតែយើងលើកយកមកតែ10ប្រទេសប៉ុណ្ណោះពីព្រោះថាឈុតទាំង10នេះយើងឃើញថាគឺស្រស់ស្អាតនិងប្លែកប្លែកខ្លាំងមែនទែនក្នុងវគ្គបង្ហាញនៅឈុតតំណាងជាតិនេះឬយើងអាចហៅថា National Costume គឺថាកម្មជារបស់យើងគឺកញ្ញារឺណាតបានដើរបង្ហាញម៉ូដនៅលើឆាកយ៉ាងមានភាពជឿជាក់ខ្លាំងមែនទែនហើយសម្លៀកបំពាក់តំណាងកម្ពុជារបស់យើងគឺកាន់តែស្រស់ស្អាតនិងប្លែកភ្នែកតែម្ដងដោយឡែកយើងមកមើលនៅឈុតតំណាងជាតិនៃប្រទេសទាំង9ទៀតយើងឃើញថាពិតជាប្លែកតែម្ដងគឺអ្នកឌីហ្សាញបានធ្វើការច្នៃម៉ូដយ៉ាងប្លែកភ្នែកតាមរយៈរូបភាពនេះយើងឃើញថាសុទ្ធតែប្លែកប្លែកមិនដែលឃើញទេពីមុនមកបងប្អូនហើយបងប្អូនគិតថាឈុតតំណាងជាតិប្រទេសណាដែលស្រស់ស្អាតនិងបងប្អូនពេញចិត្តសម្រាប់នាងខ្ញុំគឺឈុតតំណាងជាតិរបស់ប្រវត្តិកញ្ញាកម្ពុជា
ដែលមានឈ្មោះថាព្រះរាជាណាចក្រអាចារ្យាចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា